សេចក្តីប្រកាសរណៈដេញថ្លៃសម្រាប់កិច្ចសន្យាការងារស្ដារប្រឡាយទឹកអង្គការអភិវឌ្ឍនិងការពារបរិស្ថានមានកិត្តិយសជម្រាបជូនដំណឹងដល់បណ្ដាក្រុមហ៊ុនសាងសង់នានាទាំងអស់ឲ្យបានជ្រាបថាបច្ចុប្បន្នអង្គការអភិវឌ្ឍនិងការពារបរិស្ថានកំពុងស្វែងរកអ្នកទទួលការស្ដារប្រឡាយទឹកចំនួន3ខ្សែមួយនៅភូមិផ្ទះស្រែឃុំស្វាយលួងស្រុកកណ្ដៀងខេត្តពោធិ៍សាត់មានប្រវែង1050ម៉ែត្រមាត់កាត់លើ3ម៉ែត្របាតក្រោម2ម៉ែត្រនិងជម្រៅ2ម៉ែត្រ2នៅភូមិក្បាលឈើពុកឃុំស្យ៉ាស្រុកកណ្ដៀងខេត្តពោធិ៍សាត់មានប្រវែង800ម៉ែត្រមាត់កាត់លើ2ម៉ែត្របាតក្រោម1ម៉ែត្រនិងជម្រៅ1ម៉ែត្រ3នៅភូមិក្បាលឈើពុកឃុំស្យ៉ាស្រុកកណ្ដៀងខេត្តពោធិ៍សាត់មានប្រវែង1000ម៉ែត្រមាត់បាតលើ2ម៉ែត្របាតក្រោម1ម៉ែត្រនិងជម្រៅ1ម៉ែត្រហេតុដូច្នេះប្រសិនបើបណ្ដាក្រុមហ៊ុនសាងសង់ណាមានចំណាប់អារម្មណ៍សូមមកទំនាក់ទំនងនិងទទួលពាក្យសុំដេញថ្លៃនៅការិយាល័យអង្គការអភិវឌ្ឍនិងការពារបរិស្ថានផ្លូវលេខ103ផ្ទះលេខ326ភូមិក្បាលហុងសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ក្រោយមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់កាលបរិច្ឆេទប្រជុំបើកសម្បត្តិថ្ងៃអង្គារទី9ខែមេសាឆ្នាំ2019វេលាម៉ោង8ព្រឹកទីកន្លែងការិយាល័យអង្គការអភិវឌ្ឍនិងការពារបរិស្ថានព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ012 496 812 092 520 038បញ្ជាក់អ្នកចូលរួមដេញថ្លៃជាក្រុមហ៊ុនដែលមានការទទួលស្គាល់និងមានពុនប៉ាតង់អាស្រ័យហេតុនេះសូមលោកស្រីប្រធានក្រុមហ៊ុនទាំងអស់ជ្រាបជាព័ត៌មានធ្វើនៅពោធិ៍សាត់ថ្ងៃទី22ខែមីនាឆ្នាំ2019នាយកអង្គការអឹបដូសំរិទ្ធអ៊ុត